ខ្ញុំរៀបសួរបាទសុខសប្បាយសុខសប្បាយបងថ្ងៃនេះនៅខាងក្រៅដូចជាស្រស់ស្អាតខ្លាំងណាស់មែនអត់បាទបើស្អាតតែដែរទាំងអស់គ្នាមួយមកថ្ងៃនេះនៅខាងក្រៅដូចជាស្រស់ស្អាតហងៃអត់ស្អាតអត់ទេស្អាតតែណាស់ដូចស្រស់ស្រាយឃើញគាត់តាំងពីល្ងាចមកដូចជាស្រស់ស្រាយចា៎ហើយជាធៀមខ្លួនយករង្វាន់ដែរអីចា៎នឹងខ្ញុំឃើញរង្វាន់ច្រើនដល់ដបានហើយចា៎ដល់ដបានមួយអរគុណមានពេលពេចអីតែងទួយទេបាទសូមអញ្ជើញអរគុណ
អរគុណដល់ក្រុមហ៊ុនមាត់ហ្វូនដែលបានផ្ដល់កម្មវិធីសម្រាប់នាងខ្ញុំហើយនាងខ្ញុំនឹងមានបទចម្រៀងបន្តទៀតប៉ុន្តែឥឡូវនេះសូមអនុញ្ញាតឲ្យកម្មវិធីចាបន្តបន្តិចទៀតសិន